ហៅឡូឡូយូរណាស់ណែនៅក្នុងបេះដូងមិញហ្នឹងអូយសាមញ្ញខ្ញុំចាំយ៉ាងយូរហើយណែណែណែឲ្យប្រកបឆ្ងាយដល់ជើងមេឃចិត្តនៅក្រោយខ្នងមិញហ្នឹងគុំបែបថាភ្នែកខ្ញុំបាក់ជាបានណែយូរកើតអីមកពីភ្នែកខ្ញុំមើលឃើញតែមិញបងលបលន់ស្នេហ៍អូនបងលបលន់ចិត្តក៏មិនធ្ងន់មិនអាចធ្វើធម្មតាបងក៏ចេះខឹងគេខលមកសងសាទុំជាអូនក៏ខឹងដែរថ្លៃកុំធ្វើខ្លួនដូចមនុស្សខ្លួនមួយបងលួចព្រួយខ្លាចអូនស្នេហ៍គេបងរីករាយកុំចិត្តទន់បន់ដោយអារម្មណ៍អូនលោកស្នេហ៍គេអាចប្រាប់គេបានទេថាអូនមានបងហើយជួយប្រាប់គេផងថាបងខូចចិត្តអារម្មណ៍ស្រីគិនគេត្រឹមជាមិត្តខ្លាចចិត្តគេមិនគិតដោយអូនជួយនាំបងឲ្យស្គាល់គេម្នាក់នោះផងហើយប្រាប់គេថាបងជាសំសាស្រីពេកឬហួហេតុពេកថ្លៃបងហួហេតុស្រីតែមិនមែនបាត់សិទ្ធក៏មិនប្រកាន់ត្រឹមរាប់គេជាមិត្តតែបងសុំសិទ្ធស្គាល់គេផងកុំធ្វើខ្លួនដូចមនុស្សខ្លួនមួយបងលួចព្រួយខ្លាចអូនស្នេហ៍គេបងរីងហើយនេះកុំចិត្តទន់ជាមួយបងខ្ញុំដោយអារម្មណ៍អូនលោកស្នេហ៍គេអាចប្រាប់គេបានទេថាអូនមានបងហើយជួយប្រាប់គេផងថាបងខូចចិត្តអារម្មណ៍ស្រីគិនគេត្រឹមជាមិត្តខ្លាចចិត្តគេមិនគិតដោយអូនជួយនាំបងឲ្យស្គាល់គេម្នាក់នោះផងហើយប្រាប់គេថាបងជាសំសាស្រីត្រឹមប៉ុណ្្នឹងអូនធ្វើបានទេថ្លៃបើក្នុងចិត្តស្រីដំបងសង្សារបងងាយទុកខ្ញុំជាស្អីឲ្យទៅពេលនៅមួយខ្ញុំទូសាររវល់រហូតដឹងអត់ថាខ្ញុំប្រច័ណ្ឌមកពីដៃខ្ញុំចេះតែចង់វាយយើងណាចេះស៊ីអារម្មណ៍ទៀតឥឡូវចេះតែអ្នកខ្លាំងស្រាមាជាតិមោទនភាពជាតិ
บลุนสนายโอนบองลบลุนฉันก็มันทนมันอายทั่วธรรมดาบองก็เจ็บขังเก๋คอยมองสองสาตุ้มชีโอนก็ขังได้ทลายกงทั่วคลุนโดยมนุษย์คลุนมัวบองลุยปรวยคลายโอนสนายเก๋บองรีงรีกงจะต้นบอนดอยอารมณ์เอาลงสนายเก๋อายปรับเก๋บานเด็ดถ้าอ่อนเมียนบองถ้าช่วยปรับเก๋พองถ้าบองคอยจัดอารมณ์ใส่กันเก๋ตรมจีบมันคลาดจัดเก๋มันกัดโดยโอนช่วยน้องบองอ่อยสกอลเก๋มันเนี่ยដូរមិញហ្នឹងអូយសាមញ្ញខ្ញុំចាំយើងយូរហើយណាណែណាឲ្យប្រកបឆ្ងាយដល់ជើងមេឃចិត្តនៅក្រោយខ្នងមិញហ្នឹងគុំបែបបថាភ្នែកខ្ញុំបាក់ជាបានណែយូរកើតអីមកពីភ្នែកខ្ញុំមកគុំថាបងខូចចិត្តរៃកិនគេត្រឹមជីមិនខ្លាចិត្តគេមិនគិតដោយអូនជួយនាំបងអោយស្គាល់គេម្នាក់នោះផងហើយប្រាប់គេថាបងជាសង្សារស្រីត្រឹមប៉ុណ្្នឹងអូនធ្វើបានទេថ្លៃបើក្នុងចិត្តស្រីដុំបងបងងាយទុកខ្ញុំជាស្អីឲ្យទៅពេលនៅមួយខ្ញុំទូសាររវល់រហូតដឹងអត់ថាខ្ញុំប្រច័ណ្ឌនោះផងហើយប្រាប់គេថាបងជាសង្សារស្រីត្រឹមប៉ុណ្្នឹងអូនធ្វើបានទេថ្លៃបើក្នុងចិត្តស្រីទុំបងសំលំបាកពេកឬហួសហេតុពេកថ្លៃបងហួសហេតុស្រីតែមិនមែនបាត់សិទ្ធក៏មិនប្រកាន់ត្រឹមរອບគេជាមិត្តតែបងសុំសិទ្ធស្គាល់គេផងកុំធ្វើខ្លួនដូចមនុស្សខ្លួនមួយបងលួចប្រួយខ្លាចអូនស្នេហ៍មិនចូលឡើងបងរីងនេះកុំធ្វើទៅជាមួយបងខ្ញុំដោយអារម្មណ៍អូនលោកស្នេហ៍គេអាចប្រាប់គេបានទេថាអូនមានបងហើយជួយប្រាប់គេផងផងថាបងខូចចិត្តអារម្មណ៍ស្រីគិនគេត្រឹមជីវិតខ្លាចិត្តគេមិនគិតដោយអូនជួយនាំបងឲ្យស្គាល់គេម្នាក់នោះផងហើយប្រាប់គេថាបងជាសង្សារស្រីត្រឹមប៉ុណ្្នឹងអូនធ្វើ